الحمد لله. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم. وإن لوطا من المرسلين إذ نجيناه وأهله أجمعين إلا عجوزا في الغابرين ثم دمرنا الآخرين. وإنكم لتمرون عليهم مصبحين وبالليل أفلا تعقلون. Nekenang surah As-Saffat ayat ti murai sam sebai Allah SWT bahawa cik prabha wa inna lu tolla minal mursalin minita perperkotna lu kuthat nekenang cimnaum benda rasul yang lain minita Nabi Lut alaihi salam kuci rasul mana nong cimnaum benda rasul roba Allah Subhanahu wa ta'ala. Nabi Lot alaihi salam គឺ ជា ក្មួយ ប្រុស របស់ Nabi Ibrahim alaihi salam ក៏ ត្រូវ បាន Allah Subhanahu wa ta'ala ចាត់ តាំង ជា រសូល ទៅ កាន់ ក្រុម របស់ គាត់ ដែល ដាក់វ៉ះ ក្រុម របស់ គាត់ នៅ លើ ទឹកដី Sham នៅ តំបន់ Palestine នៅ ភូមិ មួយ ឈ្មោះ ថា Sadum នៅ ក្នុង សម័យ កាល នោះ ក្រុម របស់ គាត់ គឺ ធ្វើ ជារិច នៅ Allah Subhanahu wa ta'ala មាន ថា ជា អ្នក ដែល ធ្វើសេរីជាមួយ Allah Subhanahu wa ta'ala ហើយនឹងទង្វើ អក្រក់ ផ្សេងៗ ទៀត ច្រើន បន្ថែម ពីលើ ភាព សេរី ទៅជាមួយ Allah Subhanahu wa ta'ala ភាព កាហ្វីរ ទៅជាមួយ Allah Subhanahu wa ta'ala ក្រុម របស់ គាត់ ក៏ មាន ទង្វើ អក្រក់ ផ្សេង ទៀត នៅ ក្នុង នោះ Allah Subhanahu wa ta'ala បាន រំលឹក ទង្វើ អក្រក់ ដែល លេច ធ្លោ គឺ ការ ស្រឡាញ់ ភេទ ដូច គ្នា មាន ថា នៅ សម័យ កាល នោះ ពួក គាត់ ប្រុស គឺ គាត់ ស្រឡាញ់ ប្រុស ដូច គ្នា គាត់ មានការ ជាមួយ ស្ត្រី ទេ គឺ គាត់ យក ដៃគូ ជា បុរស នេះ ជា ទង្វើ អក្រក់ មួយ នៅ ក្នុង សាសនា អ៊ីស្លាម ចាត់ ទុក ថា ជា ទង្វើ អក្រក់ មួយ ហើយ អត់ ធ្លាប់ មាន ទង្វើ បែប នោះ កើត ឡើង មុន សម័យ កាល នប៊ី លូត អាឡៃហ៊ី សាឡាម ទេ មាន ថា នៅ ក្នុង សម័យ កាល នោះ ទើប មាន អំពើ ដែល នៅ ក្នុង សាសនា អ៊ីស្លាម ចាត់ ទុក ថា ជា ទង្វើ អសីលធម៌ មួយ បាន កើត ឡើង នៅ ក្នុង សម័យ កាល នោះ ហើយយើងឃើញថាធម្មតា Allah Subhanahu wa ta'ala បកើតមកគឺបុរសជាដៃគូនឹងស្ត្រីបុរសគឺត្រូវរៀបការជាមួយនឹងស្ត្រីដើម្បីបន្តពូជពង្សវង្សត្រកូលមនុស្សនៅលើផែនដីនេះប៉ុន្តែមនុស្សនៅសម័យកាល Nabi Lot Alaihi Salam ពួកគាត់គឺបានល្មើសនឹងក្រមសីលធម៌នេះដោយសារពួកគាត់គឺបែរជាយកបុរសដូចគ្នាដើម្បីបំពេញនឹងសាសនា ពេញនៅ ចំណង តណ្ហា ខ្លួន ឯង ហើយ ពួក គាត់ ប្រព្រឹត្ត ទង្វើ ឲ្យ អសីលធម៌ នេះ ជា លក្ខណៈ សាធារណៈ ឲ្យ មាន ការ ខ្មាស អៀន ទេ មាន ថា ពួក គាត់ សម្ដែង ចេញ មក ខាង ក្រៅ ជា លក្ខណៈ សាធារណៈ តែ ម្ដង ដោយ អត់ មាន ក្រែង រអា ហើយ អត់ មាន បារម្ភ ខ្លាច ថា គេ ស្ដី បន្ទោស ឬ ក៏ គេ មើល មក មិន សម អត់ ទេ គឺ ពួក គាត់ ហ៊ាន ប្រព្រឹត្ត នៅ ទង្វើ អសីលធម៌ នេះ ជា លក្ខណៈ សាធារណៈ តែ ម្ដង ហើយ ក្រៅ ពី នោះ មាន ដូច ជា ការ plan step plan នៅ តាម ផ្លូវ ជា ទង្វើ អក្រក់ មួយ ដែល កើត ឡើង ច្រើន ដែរ នៅ សម័យ កាល នោះ ដែល Allah Subhanahu Taala បាន រំលឹក ចុះ Allah បាន បញ្ជូន នប៊ី លូត អាឡៃហ៊ី សាឡាម ទៅ ដាក់វ៉ះ ក្រុម របស់ គាត់ ទៅ ដាក់វ៉ះ ក្រុម របស់ គាត់ ដើម្បី បោះបង់ ចោល ប្រការ ជិរិច ទៅ ជាមួយ Allah Subhanahu Taala បោះបង់ ចោល ទង្វើ អសីលធម៌ ដែល ជា ការ ស្រឡាញ់ ភេទ ដូច គ្នា នេះ ព្រោះ ថា ប្រសិន បើ បរោះ ស្រឡាញ់ បរោះ ដែល ជា ភេទ ដូច គ្នា ចឹង មនុស្ស នៅ លើ ផែនដី នឹង ដាច់ ពូជ មែន ទេ ដាច់ពូជ ដោយសារ គ្មាន អ្នក បន្ត ពូជ ពង្សវង្ស ត្រកូល ទៀត ហើយ ទង្វើ បែប នេះ គឺ ជា ទង្វើ ដែល នៅ ក្នុង សាសនា អ៊ីស្លាម របស់ យើង ចាត់ ទុក ថា ជា ទង្វើ បាបកម្ម ធំ បំផុត មួយ ដែល មិន អាច លើក ឡើង ឲ្យ បាន ចឹង មែន អល់ឡោះ ស្វាឡា បញ្ជូន រ៉ាសូល របស់ អល់ឡោះ ស្វាឡា ជំរុញ គាត់ ដាក់វ៉ះ ពួក គាត់ ហៅ ពួក គាត់ ទៅ រក ភាព ស្អាត ស្អំ ទៅ រក ការ អ៊ីម៉ាន ជឿ ជាមួយ អល់ឡោះ Subhanahu wa ta'ala ហើយ Nabi Lot គឺ មាន ការអត់ធ្មត់ នៅ ក្នុង ការ ដាក់វ៉ះ ក្រុម របស់ គាត់ ពី 1 ឆ្នាំ ទៅ 1 ឆ្នាំ រហូតដល់
chong mo chao pu kot keun tha ai nabi lot yo azab da sanya chmuh pu kot tumlak leu pu kot ma bosan ba awai da nabi lot ah ang tha ka na lmeuh no bot bichi roba allah ning min azab min ton kam vi allah sala pu kot tha ba min man ai allah da azab leu pu kot tei bon chbaich nyi tadai tadai rob chnam ot khoen min azab no mok dal ni khoen tha pu kot keun no rasul roba allah subhanahu wa taala ប៉ុន្តែនៅពីលោតគឺនៅតែមានការអត់ធ្មត់នៅតែសវត្តនៅក្នុងការដាក់វាសក្រុមរបស់គាត់នៅក្នុងការដាក់វាសក្រុមរបស់គាត់ទោះជាក្រុមរបស់គាត់បរិស័ទទោះជាក្រុមរបស់គាត់ធ្វើបាបគាត់ទោះជាក្រុមរបស់គាត់តែដៀលគាត់អ្នកងាយគាត់សពបែបយ៉ាងប៉ុន្តែគាត់នៅតែមានការអត់ធ្មត់នៅក្នុងការដាក់វាសទៅចំពោះអល់ឡោះស៊ូផានៅវត្តារសាគាត់ឆ្លងក្រុមរបស់គាត់ចង់ឲ្យក្រុមរបស់គាត់គឺទទួលបានអាការល្អពីអល់ឡោះស៊ូផានៅទៅលើលោកគាត់បារម្ភបាច់ថាប្រសិនបើស្លាប់ទៅជួបនឹងអល់ឡោះខណៈពេលដែលពួកគាត់ធ្វើសេរីជាមួយអល់ឡោះសុបិនរខណៈពេលដែលពួកគាត់សាងបាបកម្មធំបែបនោះតើលទ្ធផលនៅទៅជាយ៉ាងណាជាគាត់នៅតែមានការអត់ធ្មត់ដាក់វាសក្រុមរបស់គាត់ពីមួយឆ្នាំទៅមួយឆ្នាំហើយនៅពេលដែលនប៊ីលោតអាឡៃសាឡាមដាក់វាសក្រុមរបស់គាត់ឲ្យបោះបង់ចោលទៅវត្តអសលធរដែលជាការឆ្លាញ់ទេដូចគ្នានោះពួកគាត់អត់មានហេតុផលអីដើម្បីជាចេតវានឹងនប៊ីលោតទេដោយសារពួកគាត់ក៏ដឹងដែរថាទង្វើនេះជាទង្វើដែលផ្ទុយពីលក្ខណៈធម្មជាតិដែលអល់ឡោះបង្កើតមនុស្សមកផ្ទុយពីក្រឹតក្រមដែលអល់ឡោះសុបហានតាឡាបង្កើតមកពុទ្ធាធម្មតាសម័យរស័ព្ទពីហណៈក៏វាដឹងថាវាត្រូវរកដៃគូជាភេទប្រភេទណាដែរជាភេទផ្ទុយដែរកុំថាឡើយមនុស្សកុំថាឡើយមនុស្សប៉ុន្តែក្រុមនប៊ីលោតអាឡៃសាឡាមពួកគាត់ចៃរបស់សេតានធ្លាក់ទៅក្នុងអន្តៈសេតានពួកគាត់ត្រូវបានសេតានពង្វក់រហូតធ្វើឲ្យពួកគាត់មើលឃើញប្រការអាក្រក់ថាជាប្រការល្អនៅពេលដែលអត់អំណះអំណាងក្នុងការតវ៉ាប្រឆាំងនឹងនបីលោតពួកគាត់ក៏ពិភាក្សាគ្នាហើយនិយាយថានិរទេសនបីលោតចេញពីស្រុកភូមិរបស់យើងទៅហើយនឹងអ្នកដែលមានអ៊ីម៉ានថានបីលោតពួកគាត់ខ្មាស់អៀនខ្លួនឯងអត់ហេតុផលដើម្បីទៅជជែកជាមួយនប៊ីលោតអញ្ចឹងពួកគាត់ក៏ចង់និរទេសនប៊ីលោតចេញពីស្រុកភូមិរបស់ពួកគាត់ទីឃើញថានេះជាស្ថានភាពនៅក្នុងការដាក់វ៉ាសរបស់នប៊ីលោតហើយនប៊ីលោតគឺមានការអត់ធ្មត់នៅក្នុងការដាក់វ៉ាសក្រុមរបស់គាត់រហូតដល់ពេលដែលអល់ឡោះស៊ូបហានូតាឡាដាក់បទរំជាឲ្យបំផ្លាញក្រុមរបស់គាត់អល់ឡោះសាឡាបជូនមឡាអ៊ីកាតឲ្យមកបំផ្លាញក្រុមរបស់គាត់ហើយមឡាអ៊ីកាតនេះមុនពេលដែលទៅដល់នប៊ីលោតអាឡៃសាឡាមគឺបានជួសសួរសុខទុក្ខនប៊ីអ៊ីប្រាហ៊ីមពេលដែលមឡាអ៊ីកាតំណែងខ្លួនជាមនុស្សមកជួបនឹងនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមនប៊ីអ៊ីប្រាហ៊ីមក៏អត់ដឹងថាពួកគាត់ជាមឡាអ៊ីកាទេក៏រៀបចំអាហារទៅសម្លេះកូនគោហើយចំអិនហើយយកមកដាក់ឲ្យភ្ញៀវរបស់គាត់ពួកនប៊ីអ៊ីប្រាហ៊ីមជាអ្នកដែលឲ្យតម្លៃភ្ញៀវជាអ្នកដែលទទួលភ្ញៀវល្អបំផុតប៉ុន្តែនៅពេលដែលឃើញថាភ្ញៀវរបស់គាត់អត់ទទួលទានអាហារនោះនប៊ីអ៊ីប្រាហ៊ីមហើយដូចជាមានការចម្លាយពេលនោះមឡាអ៊ីកាតក៏បានប្រាប់ទៅកាន់នប៊ីអ៊ីប្រាហ៊ីមថាក៏មានការបារម្ភកុំភ័យខ្លាចព្រោះគាត់ជាមឡាអ៊ីកាតដែលអល់ឡោះបញ្ជូនទៅបំផ្លាញក្រុមនប៊ីលោតអាឡៃសាឡាមពេលនោះនប៊ីអ៊ីប្រាហ៊ីមថានៅក្នុងភូមិនោះគឺមានលោតមាននប៊ីលោតអាឡៃសាឡាមកាលណាបំផ្លាញស្រុកភូមិនោះគឺដោយទាំងនប៊ីលោតពេលនោះមឡាអ៊ីកាតប្រាប់វិញថាអល់ឡោះដឹងបំផុតថាតើនរណាខ្លះដែលនៅក្នុងស្រុកភូមិនោះចឹងនៅក្នុងអាយ៉ាននេះអល់ឡោះប្រាប់ថាអ៊ីបនិយ៉ៃណាហ៊ូវ៉ាអះឡូអិចម៉ាអ៊ីននៅពេលដែលយើងបានរំដោះលោតអាឡៃសាឡាមហើយនៅគ្រួសាររបស់គាត់ទាំងអស់មានន័យថាអ្នកដែលមានអ៊ីម៉ានតាមនប៊ីលោតអាឡៃសាឡាមពេលដែលអល់ឡោះបញ្ជូនមឡាអ៊ីកាទៅបំផ្លាញនប៊ីលោតហើយនឹងអ្នកដែលប្រឆាំងនឹងនប៊ីលោតអាឡៃសាឡាមអល់ឡោះសូឡាទៅទៅមនុស្សក៏រំដោះអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាដែរអ៊ីឡាអាយូសាំហ្វីលហ្គាបីរីនលើកឡើងតែភារយារបស់គាត់ប៉ុណ្ណោះដែលត្រូវស្ថិតនៅក្នុងចំណោមអ្នកដែលទទួលអាសាពីអល់ឡោះស៊ូផានូតាឡាអញ្ចឹងភារយារបស់នប៊ីលោតគឺអត់អ៊ីម៉ានតាមនប៊ីលោតទេនៅសម័យកាលនោះអញ្ចឹងពួកគាត់ប្រឆាំងនឹងនប៊ីលោតហើយនៅក្នុងចំណោមអ្នកដែលប្រឆាំងក៏មានភារយារបស់នប៊ីលោតអាឡៃសាឡាមម្នាក់ដែរដែលពួកគាត់ដែលគាត់គឺមិនអ៊ីម៉ានជឿជាមួយអល់ឡោះស៊ូផានូតាឡាគាត់នៅជាមួយនឹងរ៉ាសូលរបស់អល់ឡោះស៊ូឡានៅជាមួយនឹងអ្នកដែលល្អប្រសើរបំផុតប៉ុន្តែគាត់មិនទទួលបានការហ៊ីដាយ៉ាពីអល់ឡោះស៊ូបហានូតាឡាដោយសារការមិនចង់ស្វែងយល់ពីការពិតដោយសារគាត់គឺមិនចង់ស្វែងរកផ្លូវត្រូវ
ចឹងជាធម្មតាអ្នកដែលចង់ស្វែងរកផ្លូវត្រូវអល្លោះសុលានឹងបង្ហាញផ្លូវត្រូវដល់គាត់ប៉ុន្តែអ្នកដែលប្រព្រឹត្តតាមសាសវ៉ាប្រព្រឹត្តតាមចំណងតណ្ហាមិនស្វែងរកត្រូវខុសគឺអល្លោះសុលាមិនហ៊ានយកដល់គាត់ទេចឹងអល្លោះប្រាប់ថាអល្លោះរំដោះអ្នកនប៊ីលូតអាឡៃសាឡាមហើយអ្នកដែលមានអ៊ីម៉ានតាមនប៊ីលូតទាំងអស់រួចផុតពីអាហ្សាបរួចផុតពីអាហ្សាបលើកឡើងតែភរិយារបស់គាត់ដែលជាស្ត្រីដែលមានវ័យចំណាស់ហើយប៉ុណ្ណោះដែលត្រូវលេចលង់នៅក្នុងអាហ្សាបដែលអល្លោះសុលាបច្ចុប្បន្នសុំមដមរណលអាខរីនក្រៅមកអល្លោះសុលាក៏បំផ្លាញអ្នកផ្សេងផ្សេងទៀតដែលជាអ្នកកាហ្វេនឹងអល្លោះសុវណ្ដាលាឲ្យអន្តរាយទាំងអស់នៅសម័យកាលនោះអល្លោះបានមានបន្ទូលថាវ៉ៃណកុំលតមរូនអាឡៃហ៊មុស្បិហ៊ីនមានថាពិតប្រាកដណាស់ពួកអ្នកទាំងអស់គ្នាមានថាកូរ៉េនៅមក្កាពួកអ្នកដែលធ្វើដំណើរឆ្លងកាត់ស្រុកគូមពេលដែលធ្វើដំណើរគឺឆ្លងកាត់តំបន់សាមតំបន់ផាឡេស្ទីនឆ្លងកាត់តំបន់ដែលអល្លោះសុលាធ្លាប់បំផ្លាញអ្នកដែលប្រឆាំងនឹងអល្លោះសុលាទាំងពេលព្រឹកជាលេខកាលពួកអ្នកគឺពេលធ្វើដំណើរគឺឆ្លងកាត់តំបន់សាមពេលព្រឹកនោះគឺឃើញទីកន្លែងដែលអល្លោះសុលាធ្លាប់បំផ្លាញទីកន្លែងដែលអល្លោះសុលាធ្លាប់បំផ្លាញក្រុមរបស់នប៊ីលូតអាឡៃសាឡាមវបិលឡៃលអហ្វឡាតអកៃលូនហើយនៅពេលយប់ក៏ដូចគ្នាមានថាពេលខ្លះពួកអ្នកធ្វើដំណើរនៅពេលព្រឹកមានថានៅពេលថ្ងៃជួនកាលពួកអ្នកធ្វើដំណើរនៅពេលយប់ឆ្លងកាត់តំបន់ដែលអល្លោះសុលាធ្លាប់បំផ្លាញអហ្វឡាតអកៃលូនអល្លោះប្រាប់ថាតើពួកអ្នកមិនគិតមិនពិចារណាទេរយៈនៃព្រឹកអល្លោះសុលាមានបន្ទូលតបទៅកាន់កូរ៉េសនៅមក្កាអ្នកកាហ្វេនៅមក្កាដែលប្រឆាំងនឹងនប៊ីយើងមូហាម៉ាត់សល្លឡាហូអាឡៃហ្សាឡាមអល្លោះជាប្រាប់ថាតើពួកអ្នកដែលធ្វើដំណើរឆ្លងកាត់ភូមិស្រុកដែលអល្លោះសុលាធ្លាប់បំផ្លាញពួកអ្នកមិនគិតពួកអ្នកមិនពិចារណាទៅលើបញ្ហាទាំងអស់នេះទេរយៈនៃព្រឹកខណៈពេលដែលពួកអ្នកហ៊ានប្រឆាំងនៅមូហាម៉ាត់បាទសាយជាមួយមូហាម៉ាត់ដែលជារ៉ាសូលរបស់អល់ឡោះសុបានតាឡាពួកអ្នកមិនបារម្ភមិនខ្លាចអល់ឡោះសុលាបំផ្លាញពួកអ្នកដូចដែលអល់ឡោះសុលាធ្លាប់បំផ្លាញអ្នកជំនាន់មុនទេរយៈដូចបរិទ្ធអញ្ចឹងនៅក្នុងអាយ៉ាត់នេះគឺអល់ឡោះសុលាទាញអារម្មណ៍អ្នកដែលប្រឆាំងនៅទីក្រុងមក្កានៅសម័យកាលនប៊ីសាឡឡោះអាឡៃសាឡាមឲ្យពួកគាត់សិក្សាពីវដ្តសាសអ្នកជំនាន់មុនថាតើលទ្ធផលចុងក្រោយរបស់អ្នកដែលប្រឆាំងនៅនប៊ីប្រឆាំងនៅរ៉ាសូលរបស់អល់ឡោះសុបានតាឡាលទ្ធផលរបស់ពួកគាត់យ៉ាងដូចបរិទ្ធហើយនេះជាមេគីរបស់អល់ឡោះសុបហានវតាឡាលទ្ធផលចុងក្រោយគឺអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានជាអ្នកដែលទទួលជ័យជំនះលទ្ធផលចុងក្រោយអ្នកដែលកត់ផាជាមួយអល់ឡោះសុបហានគឺជាអ្នកដែលទទួលជ័យជំនះទោះជាពេលខ្លះត្រូវការប្រើពេលយូរប៉ុន្តែអល់ឡោះសុបហានបានសន្យាថាអល់ឡោះនឹងជួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានអល់ឡោះសុបហាននឹងឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានជាអ្នកគ្រប់គ្រងនៅលើផែនដីនេះជាអ្នកទទួលមរតកអ្វីៗនៅលើផែនដីនេះជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបានតាឡាទោះជាពេលខ្លះគាត់ជួបប្រទះនឹងការសាកល្បងគាត់មានការលំបាកគាត់ត្រូវមានការអត់ធ្មត់គាត់ត្រូវដឹងថាលទ្ធផលចុងក្រោយគឺជោគជ័យសម្រាប់គាត់ជោគជ័យគឺសម្រាប់គាត់ការរស់នៅក្នុងទុនយាវាជារឿងធម្មតាព្រោះថាជាកលាយសាកល្បងពីអល់ឡោះសុបានតាឡាគឺយើងធ្វើដំណើរនៅលើទុនយានេះពេលខ្លះក៏យើងជួបប្រទះបញ្ហាដែរអល់ឡោះសុបានសាកល្បងយើងទាំងអស់គ្នានឹងប្រការល្អហើយនឹងប្រការដែលយើងមិនពេញចិត្តពេលខ្លះសាឡបងយើងដែលឲ្យយើងខ្លាចជាអ្នកមានបានជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានកិត្តិយសមានអំណាចវសៈចឹងនឹងថាតើយើងខ្លាចអំណរគុណជាមួយអល់ឡោះឬអត់ទៅពេលអល់ឡោះប្រទានអ្នកមកឲ្យតើយើងខ្លាចអំណរគុណជាមួយអល់ឡោះឬអត់ហើយពេលខ្លះទៀតអល់ឡោះសូឡាសាឡបងយើងដោយប្រការដែលធ្វើយើងមានការជិះចាប់ជួនកាលរស់ស៊ីខាត់បងជួនកាលសាឡបងដែលឲ្យមានជំងឺជួនកាលមានបញ្ហានៅក្នុងគ្រួសារជាការបញ្ហាសពបែបយ៉ាងដែលធ្វើឲ្យយើងមានការលំបាកនៅក្នុងការរស់នៅរបស់យើងចង់ដឹងថាតើយើងមានការអត់ធ្មត់ឬអត់តើយើងពិតជានៅនឹងនៅនៅក្នុងជំនឿរបស់យើងជាមួយអល់ឡោះសុលាឬអត់មានមនុស្សខ្លះពេលដែលអល់ឡោះសុលាឲ្យគាត់មានបានគាត់ភ្លេចអល់ឡោះសុបហានុតាឡាពេលដែលទទួលបានអ្នកមាត់អោបសាគាត់ភ្លេចអល់ឡោះសុបហានុតាឡាប៉ុន្តែអ្នកដែលមានអ៊ីម៉ានពិតប្រាកដទោះជាគាត់មានយ៉ាងណាក៏គាត់មិនភ្លេចអល់ឡោះសុលាដែរពីមុននប៊ីសុលៃម៉ានអាឡៃសាឡាមអល់ឡោះសុលាគាត់ខ្លាចជាអ្នកដែលមានទ្រព្យសម្បត្តិស្រុកស្ដំគាត់មានអំណាចធំធេងបំផុតប៉ុន្តែគាត់នៅតែធ្វើជាខ្ញុំល្អរបស់អល់ឡោះសុលាមិនភ្លេចអល់ឡោះសុលានោះទេហើយនប៊ីអាយូបអាឡៃសាឡាមអល់ឡោះសាឡាមគាត់ឲ្យគាត់មានជំងឺនៅលើខ្លួនរបស់គាត់អត់មានកន្លែងល្អទេមានតែអណ្ដាតរបស់គាត់ទេដែលនៅសេគៀតជាមួយអល់ឡោះសុលាខ្លួនប្រាណរបស់គាត់គឺមានជំងឺរហូតដល់អ្នកនៅជាមួយគាត់របស់បងគាត់ចៅទាំងអស់មានតែព្រះយាមរបស់គាត់ទេដែលនៅតស៊ូនៅជាមួយគាត់ហើយស្ថានភាពរបស់គាត់អស់បលាយរយៈពេលយូរ
គាត់នៅតែអត់ធ្មត់នៅតែធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ូបហានាហូវតាអាឡាជាងនិយាយថានប៊ីយូស៊ុហ្វអាឡៃសាឡាមត្រូវបានអល់ឡោះសាឡាសាឡាមគាត់ឲ្យនៅក្នុងគុកដោយគ្មានកំហុសរយៈពេលជាច្រើនឆ្នាំគាត់អត់មានអន់ចិត្តទេនៅតែធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសាឡាទុយទៅវិញខ្លាយជាអ្នកដាវ៉ាទៅជាមួយអល់ឡោះសាឡានៅក្នុងគុកចឹងស្ថានភាពរបស់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ូបហានាហូវតាអាឡានឹងនៅគ្រប់ទីកន្លែងដែលគាត់រស់នៅមិនថាអល់ឡោះសាឡាសាឡាមគាត់ដោយប្រការល្អគាត់នៅតែនឹងនៅគាត់នៅតែថាអំណរគុណជាមួយអល់ឡោះសុបហានុតាឡាមិនថាអល់ឡោះសាឡាសាឡាមគាត់នឹងប្រការដែលធ្វើឲ្យគាត់មានការលំបាកគាត់នៅតែអត់ធ្មត់គាត់នៅតែបន្តធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានុតាឡាគាត់នឹងច្បាស់នេះជាដុនយ៉ានេះជាដុនយ៉ាដល់នៅក្នុងកូរ៉ានអល់ឡោះសាឡាបានរំលឹកនៅក្នុងអាយ៉ាតជាច្រើនថាដុនយ៉ានេះគឺប្រៀបដូចជាទឹកហើយស្ថានភាពរបស់ទឹកគឺយើងដឹងថាងាយនឹងប្រែប្រួលបំផុតខ្យល់បក់បោកបន្តិចមកគឺទឹកនោះគឺចាប់ដើមរង្គើចឹងយើងនៅក្នុងទូនាគឺអញ្ចឹងពេលខ្លះយើងសប្បាយរីករាយអ្នកខ្លះសើចមិនតន់នឹងផុតផងទទួលដំណឹងធ្វើឲ្យគាត់មានការពិបាកចិត្តមកដល់នេះជាស្ថានភាពទូនាដែលយើងត្រូវទៅស្គាល់ចឹងយើងធ្វើដំណើរនៅលើទឹកទឹកត្រូវទៀមទទួលបញ្ហាទូករបស់យើងអាចឆ្លងខ្លួនពេលខ្លះជួបប្រទះនឹងរលកបោកបក់ពេលខ្លះព្រៀងពេលខ្លះខ្យល់ចឹងទូនាគឺអញ្ចឹងត្រូវដឹងថានៅពេលដែលយើងទៅដល់ក្រោយមានន័យថានៅពេលដែលយើងស្លាប់ទៅជួបនឹងអល់ឡោះសុបហានុតាឡាបើយើងអត់ធ្មត់គឺយើងនឹងជោគជ័យយើងនឹងជោគជ័យបន្តពីថ្ងៃនោះទៅគឺយើងនឹងលែងមានការលំបាកទៀតយើងនឹងលែងមានការលំបាកដូចកាលដែលយើងរស់នៅក្នុងទុនយាប៉ុន្តែជីវិតអ្នកដែលគាត់គ្មានការអត់ធ្មត់នៅក្នុងទុនយាគាត់ចង់តែទទួលបានប្រការល្អករណីនេះគឺមិនអាចគប់ចិត្តទេនៅក្នុងទុនយាទោះជាធំយ៉ាងណាមានអំណាចធំទេយ៉ាងណាទោះជាមានលុយកាក់ច្រើនយ៉ាងណាក៏មនុស្សនៅតែមិនអាចដូចចិត្តគាត់ 100% ដែរនៅក្នុងទុនយាមានរឿងខ្លះគាត់ពេញចិត្តហើយរឿងមិនពេញចិត្តនៅតែបន្តកើតឡើងជាមួយគាត់ជានិច្ចអល់ឡោះសាឡាបានប្រាប់នៅក្នុងកូរ៉ានវលណាបវណ្ណកុំបិសៃមីនលខោហ្វវលជូវណកសមីនលអមវ៉ាលវលអង្ហ្វស៊ីវតសមារ៉ាតវបស៊ីរសាបេរីនអល់ឡោះប្រាប់ថាយើងសាឡាបងពូអ្នកនៅប្រការជាច្រើនដូចជាការភ័យខ្លាចពេលខ្លះអ្នកខ្លះរស់នៅក្នុងស្ថានភាពអសន្តិសុខស្ថានភាពគ្មានសុវត្ថិភាពដល់ខ្លួនប្រាណដល់ទ្រព្យសម្បត្តិដល់គ្រួសារពេលខ្លះអល់ឡោះសាឡាប្រាប់ថាសាឡាបងយើងឲ្យយើងមានការអត់ឃ្លានហើយជារកត្រខ្សត់ពេលខ្លះអល់ឡោះសាឡាសាឡាបងយើងដែរឲ្យខ្វះខាតហូបផលកសិកម្មដូចជាផ្លែឈើផ្សេងៗគេឃើញថាមានអ្នកចំការខ្លះគាត់នៅដើមរដូវគាត់ពោពេញទៅដោយទំនុកចិត្តគាត់ពោពេញដោយកម្លាំងដែលគាត់រំពឹងថានៅចុងរដូវគាត់នឹងអាចប្រមូលផលបានល្អប្រសើរអ្នកខ្លះពេលគាត់ធ្វើចំការឬគាត់នៅខ្លះធ្វើស្រែអញ្ចឹងពេលខ្លះនៅដំណាក់កាលពីដំណាក់កាលមួយទៅដំណាក់កាលមួយគឺគាត់ពោពេញនឹងក្តីសង្ឃឹមប៉ុន្តែនៅចុងបញ្ចប់គាត់បែរជាបរាជ័យជាការដំណាំរបស់គាត់អត់ទីផ្សារជាការស្រូវរបស់គាត់អាចខូចនៅដំណាក់កាលចុងក្រោយនៃជីវិតនៃរដូវរបស់វាអញ្ចឹងឃើញថាពេលខ្លះអល់ឡោះសាឡាអាចសាឡាបងយើងដោយប្រការនឹងដូចធ្វើឲ្យប្រការមួយដែលមនុស្សមានទំនុកចិត្តបំផុតផ្លាយជារឿងអន្តរាយសម្រាប់គាត់ជួនកាលអល់ឡោះសាឡាសាឡាបងយើងដែលឲ្យបាត់បង់ជីវិតទៀតវលអំហ្វុសជួនកាលគឺបាត់បង់អាយុជីវិតគ្រួសារសាច់ញាតិបងប្អូនកូនចៅឪពុកម្ដាយហើយរហូតដល់ចុងបញ្ចប់គឺបាត់បង់ទាំងជីវិតគាត់ទៀតប៉ុន្តែអល់ឡោះសាឡាប្រាប់ថាម៉េចវបស៊ីរសាបេរីនជួនអ្នកផ្ដល់លំនឹងរីករាយដល់អ្នកដែលមានការអត់ធ្មត់ទាំងឡាយអញ្ចឹងនៅក្នុងទុនយានេះបញ្ហា2ដែលយើងត្រូវប្រឈមនៅជីវិតមុខប្រសិនបើយើងមាន2នឹងនៅក្នុងចិត្តរបស់យើងយើងនៅរស់នៅក្នុងទុនយាតែងាយស្រួលទី1គឺការផ្លែអំណរគុណទី2គឺការអត់ធ្មត់ពីនឹងប្រសិនបើយើងមានពិតប្រាកដយើងនឹងរស់នៅក្នុងទុនយាតែងាយស្រួលហើយយើងនឹងរស់នៅក្នុងទុនយាដោយស្ថិតនៅលើផ្លូវត្រឹមត្រូវអត់ងាករេទេនៅពេលទទួលបានប្រការល្អកុំភ្លើតភ្លើនកុំភ្លេចអល់ឡោះសាឡាកុំតកបុកផ្លែអំណរគុណជាមួយអល់ឡោះសុបហានតាឡាត្រកិតថាអ្នកមាត់ដែលយើងទទួលបានគឺអល់ឡោះជាអ្នកផ្ដល់ឲ្យយើងប្រសិនបើអល់ឡោះមិនផ្ដល់ឲ្យទេគឺយើងមិនអាចទទួលបានទេទោះជាយើងប្រឹងជាងនឹង10ដង100ដងទៀតក៏ទទួលបានដែរចឹងខ្ញុំនិយាយថាដោយសារពូជយើងជាអ្នកមានដោយសារពូជយើងជាអ្នកប្រកែរស់ស៊ីដោយសារពូជយើងទើបយើងទទួលបានប្រការនឹងអត់ទេគឺអល់ឡោះស្រឡាញ់ជាអ្នកផ្ដល់ឲ្យមានអ្នកខ្លះកើតចេញពីពូជគង់គួពូជថ្លៃថ្នូរប៉ុន្តែគាត់ជាមនុស្សដែលថោកទាបបំផុតមានចឹងប្រសិនបើអាចនៅរក្សាភាពល្អប្រសើរបានកុំភ្លេចអ្នកដែលផ្ដល់ប្រការនឹងឲ្យគឺអល់ឡោះសុបហានុតាឡា
แต่คลาคอดอาคาคอดได้ซาคอดจีนักฉลาดคอดเฉลียวไว้บนคอดคลายจีนักมีนมนุษย์จีฉลาดฉลาดจีนคอดเทียดพอได้จีนักครอหัดไอ้มีนักคลาเปรงรอซีจีนคอดเทียดเลยแต่ครอหัดไอ้อัลลอฮ์สุลาจีนักกำหนดจีการเปิดมูลหัดได้จีนายมวยพอได้เอาไว้ได้สำคัญหัวพอดนั่นคือเนี่ยได้กำหนดหนึ่งพอลคืออัลลอฮ์สุบฮานุตะละจึงอัลลอฮ์สุบฮานุตะละคือจีนักดับดาวอ้าวบิสันมักมีนอัลลอฮ์ดาวอ้ายที่คือตัวจีเปรงจีนังตัวจีฉลาดจีนังก็มันตัวบานได้ចឹងអ្នកដែលមានអ៊ីម៉ានចំពោះអាឡោះសាឡាពតប្រកាសពេលដែលទទួលបានប្រការល្អអ្នកមកដល់ក៏ទទួលបានគឺគាត់ថ្លាអំណរគុណចំពោះអាឡោះសុផានូទៅលើហើយពេលដែលជួបប្រទះរឿងរ៉ាវដែលធ្វើឲ្យគាត់ពិបាកចិត្តគឺគាត់មានការអត់ធ្មត់គាត់យល់ច្បាស់អំពីស្ថានភាពនៅក្នុងទុនយើងស្ថានភាពនៅក្នុងទុនយើងអ្នកដែលអាឡោះស្រឡាញ់បំផុតគឺនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមរ៉ាសូលដ៏ល្អបំផុតគាត់ជួបប្រទះរឿងរ៉ាវពិបាកចិត្តរាប់មិនអស់នៅក្នុងឆាកជីវិតរបស់គាត់កូនស្លាប់មុនស្ទើរទាំងអស់នៅតែបតិមាម្នាក់ទេក្រៅពីនឹងស្លាប់មុនគាត់ទាំងអស់មីរបស់គាត់ស្លាប់មុនហើយគាត់ត្រូវបានអាឡោះសុលាសាឡបងពេលខ្លះអត់អាហារហូបចុកនៅផ្ទះរបស់គាត់នៅគ្រួសាររបស់គាត់សូម្បីតែអាហារប្រចាំថ្ងៃក៏គាត់មានអត់គ្រប់គ្រាន់ដែរពេលខ្លះរងការធ្វើបាបពីអ្នកដទៃទៀតប៉ុន្តែនាវីមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមនៅតែមានការអត់ធ្មត់តែយើងដែលជាមនុស្សសាមញ្ញធម្មតាការសាឡបងរបស់អាឡោះសុលាគឺទៅតាមកម្រិតនៃអ៊ីម៉ានអ្នកដែលមានអ៊ីម៉ានកាន់តែខ្លាំងការសាឡបងគឺកាន់តែខ្លាំងអញ្ចឹងមកនប៊ីមានសាថាអិនណអសដ្ដនាសបលាអលអំបៀនេះថាមនុស្សដែលទទួលបលាពីអល់ឡោះសុលាច្រើននេះគឺបណ្ដានប៊ីហើយអល់ឡោះសាឡបងយើងទៅតាមកម្រិតនៃអ៊ីម៉ានអ្នកដែលមានអ៊ីម៉ានខ្សោយការសាឡបងរបស់គាត់ក៏តិចដែរអញ្ចឹងមិនមែនអ្នកខ្លះគាត់មានបញ្ហាគាត់ថាអល់ឡោះសុលាធ្វើបាបគាត់រហូតសាឡបងគាត់រហូតរឿងរ៉ាវមិនល្អបន្តកើតឡើងចំពោះគាត់រហូតកាលនេះគាត់គិតបែបនោះមានន័យថាគាត់គិតអវិជ្ជមានជាមួយអល់ឡោះសុបហានតាឡាត្រូវចាំថាអល់ឡោះមិនធ្វើដលំជាមួយបុគ្គលណាម្នាក់នោះទេអល់ឡោះមិនបំពានលើបុគ្គលណាម្នាក់សម្បីប៉ុន្តែសៃសក់អល់ឡោះគឺយុត្តិធម៌បំផុតការសាឡបងរបស់អល់ឡោះសុលាជាមួយយើងដែលជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាគឺចង់ឲ្យយើងបានល្អប្រសើរជួនកាលអល់ឡោះចង់រំដោះយើងពីអាសាបថ្ងៃអាខិរ៉ាតដែលធ្ងន់ធ្ងរដែលគ្មាននរណាអាចទ្រាំបានអល់ឡោះសុលាឲ្យយើងពិបាកបន្តិចនៅក្នុងទុនយើដើម្បីជំរុញបាបកម្មកុំឲ្យត្រូវអាសាបដល់ធនធាននៅថ្ងៃគៀមហើយបើសិនមកយើងគ្មានបាបកម្មគឺការអល់ឡោះសូឡាចង់លើកតម្កើងយើងក្នុងឋានៈគង់គួរនៅក្នុងសុរ្ហ្គាប៉ុន្តែដោយសារអាម៉ាល់យើងតិចអាម៉ាល់យើងអត់ដល់អល់ឡោះសាឡបងយើងតិចតួចឲ្យយើងមានការលំបាកដើម្បីលើកឋានៈយើងនៅក្នុងសុរ្ហ្គារបស់អល់ឡោះសុផានូតាឡាចានេះជាស្ថានភាពអ្នកដែលមានអ៊ីម៉ានប្រសិនមកគាត់រស់នៅប្រកបដោយការថ្លែងអំណរគុណចំពោះអល់ឡោះនៅពេលដែលទទួលបានប្រការល្អហើយគាត់មានការអត់ធ្មត់នៅពេលដែលជួបប្រទះនូវបញ្ហាគាត់នៅរស់នៅដោយងាយស្រួលនៅក្នុងទូនេះហើយគាត់អាចរក្សាលំនឹងអ៊ីម៉ានរបស់គាត់បានរហូតដល់ថ្ងៃដែលគាត់ជួបនឹងអល់ឡោះសុបានូគាត់អត់ស្លុតជាមួយអ្វីដែលកើតឡើងជាមួយគាត់ទេនេះជាស្ថានភាពអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបានូទៅលើហើយដូច្នេះយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបានូគឺចាំបាច់ត្រូវតែរក្សាខ្លួនឲ្យនឹងនៅទោះជាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយកុំស្គាល់អល់ឡោះសុលាតែនៅពេលសบายរីរាយហើយភ្លេចអល់ឡោះសុលានៅពេលមានទុក្ខព្រួយយើងរក្សាអ៊ីម៉ានរបស់យើងទុយទៅវិញពេលដែលយើងមានបញ្ហាគឺកាន់តែត្រូវប្រទៀបខ្លួនជាមួយអល់ឡោះសុលាដើម្បីបង្កើនអ៊ីម៉ានយើងដើម្បីបង្កើនអ៊ីម៉ានរបស់យើងដើម្បីរក្សាហើយនៅបង្កើនវាព្រោះថាយើងដឹងច្បាស់ថាអល់ឡោះសុលាមិនធ្វើបាបយើងទេអ្វីដែលអល់ឡោះសាឡបងសម្រាប់យើងគឺមានហេតុផលល្អសម្រាប់យើងប៉ុន្តែក្រាន់តែពេលខ្លះយើងមានការលំបាកយើងអត់មើលឃើញពីហេតុផលនៅពីក្រោយនឹងប៉ុន្តែយើងត្រូវតែជំនះត្រូវតែតស៊ូហើយសូមពីអល់ឡោះសុលាឲ្យរំដោះយើងឲ្យជួយយើងអំពីបញ្ហាដែលយើងកំពុងតែជួបប្រទះព្រោះថាលទ្ធផលចុងក្រោយរបស់យើងវាត្រឡប់ទៅរកអល់ឡោះសុបហានុតាឡាជាមួយអល់ឡោះប្រាប់នៅក្នុងកូរ៉ានថាអ្នកដែលទៅជួបប្រទះនឹងបលាក៏សូត្រថាអ៊ីនណាលីឡាយវ៉ិណាអ៊ីឡៃរ៉ាជីអូនមានថាម៉េចមានថាយើងគឺជាកម្មសិទ្ធិរបស់អល់ឡោះហើយយើងនឹងត្រូវវិលត្រឡប់ទៅរកអល់ឡោះសុលាននៅពេលអល់ឡោះយកចេញពីយើងនៅអ្វីមួយដែលអល់ឡោះធ្លាប់ប្រទានឲ្យយើងឧទាហរណ៍ទ្រព្យសម្បត្តិអល់ឡោះសុលាជួយកាលឲ្យរកស៊ីខាតជួយកាលឲ្យចោលលួចជួយកាលឲ្យខូចខាតទ្រព្យសម្បត្តិរបស់យើងយើងត្រូវមានការអត់ធ្មត់ព្រោះថាទ្រព្យនោះជារបស់នរណាការពិតជារបស់អល់ឡោះសុលាអល់ឡោះផ្ដល់ឲ្យយើងទទួលផលពីវាក្នុងរយៈពេលមានកំណត់មានន័យថាម៉េចមានថាជារ៉ាហ្មាត់ពីអល់ឡោះសុបហានុតាឡាអល់ឡោះអត់ចេះយើងទេអល់ឡោះប្រទានឲ្យយើងទទួលផលមករយៈពេលហើយក្រោយមកអល់ឡោះយកទៅវិញវាជារឿងធម្មតា
កុំថាឡើយអល់ឡោះយកប៉ុណ្ណឹងអល់ឡោះចង់យកទៅវិញទាំងអស់ក៏ជារឿងយុត្តិធម៌ដែរព្រោះជាកម្មសិទ្ធិរបស់អល់ឡោះសុបានតាឡាកុំថាឡើយទ្រព្យសម្បត្តិសំបីតាអាយុជីវិតរបស់យើងជាកម្មសិទ្ធិអល់ឡោះសុបានអល់ឡោះជាអ្នកបង្កើតអល់ឡោះមានសិទ្ធិយកទៅវិញពេលណាក៏បានដែរដល់មិនចាំបាច់សុំអ៊ីសិនដល់មិនចាំបាច់សុំការអនុញ្ញាតពីនរណាម្នាក់ទេអល់ឡោះជាអ្នកបង្កើតត្រូវនឹងឲ្យបានច្បាស់ចឹងបានស្ត្រីម្នាក់ដែលជាសាវ៉ាត់នប៊ីឈ្មោះគាត់គឺអ៊ុមមូសាឡេមថ្ងៃមួយប្តីរបស់គាត់ចេញទៅខាងក្រៅហើយកូនរបស់គាត់ស្លាប់នៅពេលនោះគាត់បានរៀបចំកូនរបស់គាត់ល្អប្រសើរហើយគាត់បានប្រាប់សញ្ញារបស់គាត់ហើយនៅអ្នកជិតខាងថាកុំអាលកុំឲ្យនរណាម្នាក់ប្រាប់ប្តីរបស់គាត់ពីព័ត៌មានកូនរបស់គាត់ដែលស្លាប់ចាំទុកគាត់ជាអ្នកប្រាប់ខ្លួនឯងព្រោះគាត់មិនចង់ឲ្យប្តីរបស់គាត់មកពីខាងក្រៅហត់ហើយទទួលដំណឹងតក់ស្លុតព្រាមទេអញ្ចឹងគាត់ក៏រៀបចំកូនរបស់គាត់ទុកដាក់ស្រួលពេលប្តីរបស់គាត់មកដល់ក៏ទទួលរាក់ទាក់ប្តីរបស់គាត់រៀបចំបាយទឹកឲ្យប្តីរបស់គាត់រហូតដល់ប្តីរបស់គាត់បានរស់នៅជាមួយគាត់រួចរាល់ប្តីរបស់គាត់មានភាពនឹងនៅហើយក៏សួរប្តីរបស់គាត់ថាប្រសិនបើយើងខ្ចីអ្វីមួយពីអ្នកជិតខាងហើយដល់ថ្ងៃគេសុំរបស់គេទៅវិញតើបងឲ្យគេវិញអត់បើជារបស់គេដែលគេឲ្យយើងខ្ចីប្តីរបស់គាត់ថាបើគេឲ្យយើងខ្ចីដល់ថ្ងៃគេឲ្យទៅវិញគឺយើងត្រូវតែឲ្យពុទ្ធិកម្មសិទ្ធិរបស់គេមានរឿងអីដែលត្រូវរក្សាទុកអ្វីមួយដែលជាកម្មសិទ្ធិរបស់អ្នកដទៃពេលនោះគាត់ថាបាទដូច្នោះគឺត្រូវមានការអត់ធ្មត់កូនរបស់យើងគឺត្រូវបានអល់ឡោះសុលាយកទៅវិញហើយគាត់ចង់ប្រៀបធៀបថាកូនរបស់យើងនេះក៏ជាកម្មសិទ្ធិរបស់អល់ឡោះសុលាដែរអញ្ចឹងដល់ថ្ងៃអល់ឡោះសុលាយកទៅវិញយើងគ្មានអីតវ៉ាគ្មានអីបដិសេធទេព្រោះថាជាកម្មសិទ្ធិរបស់អល់ឡោះទាំងអស់សូម្បីតែអាយុជីវិតរបស់យើងអញ្ចឹងយើងត្រូវចាំថាអ្វីៗទាំងអស់ដែលយើងមានសូម្បីតែកូនចៅរបស់យើងសូម្បីតែអាយុជីវិតរបស់យើងផ្ទាល់គឺជាកម្មសិទ្ធិរបស់អល់ឡោះអញ្ចឹងនៅពេលដែលយើងសូត្រថាអ៊ីនណាលីឡាយើងគឺជាកម្មសិទ្ធិរបស់អល់ឡោះឡើយនេះពេលដែលជួបប្រទះបញ្ហាគឺយើងត្រូវមានការអត់ធ្មត់កម្មសិទ្ធិរបស់អល់ឡោះយើងជាកម្មសិទ្ធិអល់ឡោះអល់ឡោះចង់យកផ្នែកណាមួយទៅវិញអល់ឡោះមានសិទ្ធិយកទាំងអាយុជីវិតរបស់យើងទៅវិញក៏អល់ឡោះមានកម្មសិទ្ធិហើយអល់ឡោះប្រាប់ថាម៉េចវ៉ៃណាអ៊ីឡៃហ៊ីរ៉ាជីអូនពួកយើងគឺនឹងត្រូវវល់ត្រឡប់ទៅរកអល់ឡោះសម្លាប់អញ្ចឹងយើងដឹងថាយើងវល់ត្រឡប់ទៅរកអល់ឡោះអល់ឡោះនោះសួរយើងត្រៀមចម្លើយសម្រាប់ថ្ងៃដែលអល់ឡោះនោះសួរយើងតើកតាបកិច្ចអល់ឡោះសម្លាប់ដាក់មកលើយើងនៅក្នុងគុណនេះយើងបានបំពេញឬអត់ពួកយើងទាំងអស់គ្នានឹងវល់ត្រឡប់ទៅរកអល់ឡោះមាននរណាម្នាក់អាចរត់រួចទេក្រំតែមុននឹងក្រោយគាត់ដល់ថ្ងៃដែលត្រូវវល់ត្រឡប់ទៅរកអល់ឡោះសម្លាប់ទាំងអស់គ្នាអញ្ចឹងត្រូវត្រៀមចម្លើយឲ្យហើយសម្រាប់ថ្ងៃដែលគាត់ត្រូវឈរនៅជាមួយមុខអល់ឡោះសម្លាប់គេនាំគាត់ទៅជោនៅជាមួយអល់ឡោះសូឡាអល់ឡោះរ៉ូសួរចម្លើយគាត់អំពីកតាបកិច្ចរបស់គាត់ទួលនទីរបស់គាត់អល់ឡោះសូឡាឲ្យគាត់មករស់នៅក្នុងទុនយាមួយរយៈពេលចឹងយើងកាលនេះយ៉ាងម៉េចពេលដែលយើងមានបលាគឺយើងនឹកឃើញអាយុនឹងយើងត្រូវនឹកឃើញថាពេលដែលរ៉ូស៊ីខាត់បងយើងគិតថាជាទ្របអល់ឡោះសូឡាអល់ឡោះចង់យកទៅវិញខ្លះគឺជារឿងធម្មតាហើយពេលខ្លះអល់ឡោះសាឡបងលើកូនចៅរបស់យើងមានបញ្ហាគឺថាជាកម្មសិទ្ធិរបស់អល់ឡោះសូឡាអល់ឡោះសូឡាចង់យកទៅវិញកុំថាឡើយកូនចៅរបស់យើងសូម្បីតែយើងខ្លួនឯងក៏អត់មានអីតវ៉ាដែរជាកម្មសិទ្ធិរបស់អល់ឡោះសូឡានៅទៅលើជាងរស់នៅក្នុងទុនយ៉ាត្រូវមានការអត់ធ្មត់ប្រសិនបើគ្មានការអត់ធ្មត់ទេគឺយើងនឹងរស់នៅក្នុងទុនយ៉ានេះក្នុងនាមជាអ្នកដតក់ស្លុតស្លន់ស្លោលើបញ្ហាដែលយើងជួបប្រទេសប៉ុន្តែបើយើងមានភាពអត់ធ្មត់គឺយើងអាចប្រឈមនឹងបញ្ហាទាំងអស់នៅក្នុងទុនយ៉ាប្រកបដោយភាពនឹងនៅយើងនៅតែរក្សាអ៊ីម៉ានរបស់យើងជាមួយអល់ឡោះសុផានៅទៅលើបានតែយើងអាចទៅសិនសុផានៈកឡោមិហមឌីកអស្សាឡាអ៊ីឡាអ៊ីឡាអន្តអស្តូគរូកាវតូបអ៊ីឡៃកសលឡោអាឡានាប៊ីណាមុហម្មាត់វ៉ាឡាអាលីហ៊ីវសាហ្បីអិស្មាអ៊ី